ពិធីជប់លៀងនៅហុងមិនជារបស់ពូជាងមានអំណាចខ្ពង់ខ្ពស់គេឈ្មោះល្បីល្បាញមានអ្នកចេះដឹងគ្រប់ទិសទីសេនានគរមង្គមសុទ្ធតែជាអ្នកក្លាហានគ្រប់ជ្រុលល្ហពូជាងមើលមើលមិនខ្លាំងតែនេះគ្មានអសរមានអសរខ្លាំងបលឹងស្អីគួរអាណិតខ្លាំងម្ល៉េះពូជាងគួរត្រៀមចំស្ពានដូនតាកៅជួយទៅហើយម្លេចខ្វល់នេះតោះតត្រូវតោះនៅវិធីជប់លៀងហុងមិនមានអបាយកលបង្ខំឲ្យសៀវអេគ្មានផ្លូវដើរកៅជូដឹកនាំតបចូលសៀវយ៉ាងមោះមុតខ្លាំងក្លាគ្មានគូព្រៀមទីបំផុតកៅជូរបស់ពួកយើងបង្កប់គ្រប់ទីទីបាត់ផ្លែងនគរឈូយកឈ្នះសៀវអេបង្ខំឲ្យស្ដេចឈូខាងលិចសម្លាប់ខ្លួននៅអូជៀងគេអើតើផ្លាប់លឹងតែអននេះជាណាទេអូយយើងកំពុងតែអាចបេរៀនអាយកូនលើសំណួរប្តីផ្ដាស់បែបនេះមកហើយពូជាងគួរតែបញ្ញាប់ថ្វាយបង្គំដល់ព្រះអង្គកៅជូទៅហើយគ្រឿងសែនរៀបចំរួចហើយនៅនឹងរៀបចំរួចហើយលោកគ្រូមកសិតកៅជូផ្លាប់ព្រលឹងតំកល់នៅកន្លែងណាទៅអើយអាលអត់ឲ្យនេះធម្មតាមិនចូលចិត្តរៀនសូត្រជីព្រះមហាក្សត្រគឺនៅខាងកើតឈៀងខាងត្បូងពេលនោះសៀងអីទាំងខ្លួនជាស្ដេចប្រកាសជាអង្គុយនៅទិសខាងខាងជើងមហាក្សត្រកៅជូអង្គុយនៅនឹងទិសខាងត្បូងនេះឬមួយក៏ត្រូវអង្គុយនៅក្បែរសៀងអីហើយទាំងអស់គ្នាប្រញាប់មកត្រៀមលុតជង្គង់សំពះមហាក្សត្រកៅជូនៅពីលើទូបង្គំសូមគោរពនេះសៃកសៃកខ្មៅឡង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 យើងដើមឡើយមិនចង់រឿងច្រើនទេគ្រាន់តែឃើញលោកគ្រូបាននាំសិស្សទាំងអស់មកសំពះដល់ស្ដេចកៅជូសំបីតែទីកន្លែងណាក៏មិនបានដឹងច្បាស់ចឹងហើយទើបយើងចូលមកឆ្លើយប្រាប់អាមណែការពិតជាមនុស្សទេណាអូអើជីណោឬមកឯងហ៊ាននិយាយថាស្ដេចកៅជូមិនមែនអង្គុយនៅទីខាងត្បូងទេអីលោកប្រលឹងកៅជូគឺនៅទីនេះអេលោកអញ្ចឹងផ្លាក់ប្រលឹងនៅខាងក្រោយស្ដេចកៅជូតើជាអ្នកណាខ្លះទៅពួកគេសុទ្ធតែជាមនុស្សសំខាន់របស់កៅជូទាំងអស់អឺអញ្ចឹងហេតុអីក៏មិនសរសេរឈ្មោះមែនទេមែនទេមែនទេស្ដេចកៅជូពិតជាចង់ឆ្លាក់ឈ្មោះរបស់ពួកគេនៅលើនេះទាំងអស់អញ្ចឹងផ្លាក់ប្រលឹងនៅទល់មុខនេះជាអ្នកណាដែរទៅលោកប្រលឹងទល់មុខនេះមិនមែនអ្នកដតេទេគឺសៀងអីអឺហាមហាក្សត្រកៅជូមិនអាចយកសត្រូវរបស់ខ្លួនមកថ្វាយបង្គំផ្ដេសផ្ដាស់នោះទេច្រឡំមកទេដឹងហើយមិនណៃមិនណៃ
បើសិនជាចង់ស្ដាប់រឿងរបស់លាវប៉ាងនិងសៀងអ៊ីគួរតែនិយាយពីពេលពួកគេជួបគ្នាដំបូងថ្ងៃនោះស្ដេចឈិញស៊ឺហ្វាងត្រៀមថ្វាយបង្គំព្រះមហាក្សត្រឈិញកាចសាហាវធ្វើឲ្យមនុស្សស្អប់ខ្ពើមកងទ័ពខ្លះនៅយាមកាមគ្រប់ច្រកលហកការពារក្រែងមានអ្វីកើតឡើងសៀងអ៊ីដឹកនាំអ្នកក្រោមបង្គាប់តែងខ្លួនជាមន្ត្រីត្រៀមធ្វើឃាតចាត់ការស្រេចស៊ីពីជិះណាទេបើមិនចាត់ការយឺតពេលហើយអាមិនក៏មានមនុស្សទៅវិញនេះគេទាំងពីរអ្នកប្រកាសជាមិនអាចប្រឆាំងគ្នាបានទេស្ដេចឈើហួយគ្រាន់តែជាស្ដេចបណ្ដោះអាសន្នគេមិននឹងមានសមត្ថភាពនៅជុំវិញមានលាវសៀវទាំងពីរស្ដេចឈូគឺជាមេដឹកនាំនៃទ័ពប្រឆាំងចំពោះមុខបានដឹងថាសៀវសៀងគឺជាខ្លាចាចរដឹងថាក្រោយផ្ដួលរំលំរាជការឈិងហើយប្រកាសជាកັບសម្លាប់គ្នាអញ្ចឹងហើយប្រញាប់សុំកលល្បិចពីទេពធីតាទាំង3សូមទេពអប្សរជួយចង្អុលបង្ហាញផ្លូវដើម្បីជួយដល់នគរពេលនេះសៀវលាវជាអ្នកក្លាហានទាំងពីររួមសហការផ្ដួលរលំឈិញប៉ុន្តែរោមពួកគេដុកពេញចំពោះត្រាស្ដាច់ឈិញម្នាក់ម្នាក់សឹកតែចង់បានជាងផ្ដាល់នៅល្បិចមួយគឺល្បិចខ្លាពីរដណ្ដើមចំណៃគ្នាសូមព្រះអង្គបញ្ចេញរាជសារបានអ្នកណាចូលដល់សៀងយ៉ាងតែងតាំងជាស្ដាច់ឈិញពួកគេទាំងពីរនឹងប្រយុទ្ធគ្នាដោយសាររឿងនេះព្រះអង្គអាចទទួលផលនៅពេលនេះមេតបជួមុខសៀងប៉ាមកដល់ហើយយើងបានទៅដល់ឈិញហ៊ូពេលមានកងទ័ព 100,000 អ្នកកំពុងតែហោមព័ទ្ធពួកគេបានជិះដំណើរហើយក្នុងរយៈពេល3យាមទៅដល់បើសិនជាពួកវាហុំពត់ទាំងមុខទាំងក្រោយពួកយើងប្រកាសជាបរាជ័យនឹងលែងតែមុនកងទ័ពជំនួយមកដល់យើងនឹងវាយគាត់ខើបើមិនជឹងទេលោកមេតបខាងឆ្វេងភ្លេមភ្លេមក៏មកដល់លោកជីជួយយើងផ្សព្វផ្សាយបញ្ជាទៅគេទៅសៀងអ៊ីមេតបអង្អាយរាប់ម៉ឺនអ្នកមិនបានជាឲ្យយើងធ្វើតបស្រួលទៅវិញទេវ៉ាន់គួយអាពួកយើងសហការគ្នាមិនក៏បែងចែកទៅវិញសៀវហឺហើយដើម្បីពួកយើងត្រូវស្ដាប់តាមសៀងអ៊ីសៀហៅអ៊ីងគេជាមេក្រុមសម្ព័ន្ធមិត្តឲ្យពួកយើងធ្វើតបស្រួលប្រកាសជាមានគំនិតអ្នកណាខ្លាចស្លាប់កុំទៅអីលោកម្ចាស់ខ្ញុំជាអ្នកទីមួយខ្ញុំមិនខ្លាចទេម្នាក់នៅខាងស្ដាមនេះខ្ញុំនៅវ៉ាន់គួយយ៉ាងណាក៏ឯងស្លាប់ស្លាប់ប្រមាណលឹកហើយដែរបងប្អូនពីសម្បត្តិនៃកងទ័ពសម្ព័ន្ធមិត្តពួកយើងគឺជាអ្វីយើងកំចាត់ឈីងជួយដល់ប្រជារាស្ត្រធ្វើសង្គ្រាមរួចពួកយើងទៅណាពួកយើងត្រឡប់ទៅស្រុកកំណើតវិញត្រឡប់ទៅធ្វើអីផឹកស្រាស្រុកកំណើតផឹកស្រាស្រុកកំណើតផឹកស្រាស្រុកកំណើតបាញ់ព្រួយ
គាត់ឲ្យជួបគឺមករស់ស្លាប់ហើយសេនីមិនក៏មិនចាត់តោះមកជួយមកគឺច្បាស់ណាស់សេវីឲ្យពួកយើងមករស់ស្លាប់ហើយមិនក៏សេវីក៏មិនចេញជាប់ខ្ញុំក៏ប្រតិចាំមនុស្សម្នាក់បញ្ជានឹងនឹងគេចាច់ឈ្នះស្ថិតលើពួកយើងទេបងប្អូនទាំងអស់គ្នាឆាប់រត់ទៅរត់ចង់រត់ទេឯតបខ្លាមាសនៅទីនេះនៅដែលយើងរងចាំទីបំផុតបានមកដល់ហើយពួកយើងឆាប់ទៅមើលខាងក្រោយទៅចាំឡើងវីវ៉ោចាញ់ទៅបាយហើយនៅខាងក្រោយមានកងទ័ពដេញមកពួកយើងចាញ់ទៅបាយគេហើយលោកបិទមើលចៅនោះលោកបងមកលើស្ដេចហ៊ុននិយាយដែរទេអ្នកណាចូលរសៀងយ៉ាងមុននឹងលើកអ្នកនោះជាស្ដេចខ្ញុំក៏បានលើកដែរទៀនឈិនចាងហានជួចុងក្រោយកំពុងតែត្រៀមខ្លួនមកជួយនៅអាស៊ីយ៉ាងនេះចឹងហើយទៅខ្ញុំសម្រេចថាចាត់កងទ័ពទៅរារាំងឲ្យកងទ័ពជំនួយមកដល់ស៊ីយ៉ាងប្រកាសជាវាយបំបែកបានយកនគរឈិននឹងងាយស្រួលជាទីបំផុតសង្ឃឹមថាកលែងកងទ័ពជំនួយមានសមត្ថភាពសង្គ្រាមនេះប្រកាសជាកាចសាហាវខ្ញុំចង់រកមនុស្សមកជួយនៃជើត្រឡប់ទៅវិញឯងចង់ឲ្យនរណាធ្វើរឿងនេះលោកបងពីឆ្នាំមុននៅផឹងចឹងណានៀងអ
អេជីពួកយើងជិតពេលហើយឲ្យឆាប់ឡើងទៅឆាប់ទៅកោឈូនៅចំពោះមុខមន្ត្រីមហាឆេងផងលោកម្ចាស់អីជីលោកម្ចាស់តកោឈូត្រឹកតិចប្រជានរីតកោឈូខ្លាចរីឆេងបាត់ផ្លេឈូក៏ជាបាត់ផ្លេឆេងដែរអីជី吹上小楼，我的家在十万等了等等等我就没得能见比如克朗那小哥就能见出来罗你们一他日清你们得让你们到什么地方不要见ឲ្យមនុស្សនៅទីនេះបានមើលឲ្យបានច្បាស់នៅក្នុងនោះជាឈិញឬក៏ឈូឬមួយក្នុងចិត្តមានតែឈូបើសិនជានាងមិនដោះទេយើងនឹងយកដាវរបស់យើងសម្លាប់អាឡិតនេះចោលហើយអីឆាប់ដោះទេឆាប់ដោះទេមកលឿនដោះលឿនឡើងដោះទេដោះទេដោះតទៅទៀតដោះហេតុអីខ្ញុំមិនចង់នាំទុកដល់អ្នកប្រុសទេនេះស្រឡាញ់ខ្ញុំទេចាប់ដល់បន្តឬបើមិនជាងយើងសម្រាប់គឺភ្លាមអ្នកព្រមតាមខ្ញុំទេខ្ញុំជិលប្រុសពួកឯងរកស្លាប់ហើយអ្នកក្លាហានគឺខ្ញុំថ្ងៃនេះពួកយើងរាប់គ្នាធ្វើជាបងប្អូនតែយ៉ាងម៉េចដែរមើលថែអ្នកបងឯងចុះថ្ងៃនេះយ៉ាងម៉េចហើយមិននិយាយស្ដីអ្នកណាធ្វើឲ្យឯងខឹងលោកម្ចាស់សេវអីឲ្យលោកនាំអ្នកបងទៅស្រុកបញ្ជាក់ថាមិនឲ្យលោកម្ចាស់ណាមសៀវយ៉ាងសៀងអ៊ីជាម្ចាស់សម្ព័ន្ធមិនតំណែងរបស់ស្ដេចឈិញគួរតែបានទៅគេនេះគឺជាបញ្ជាក្រមីអមីក៏ជាគេនោះ
លោកម្ចាស់កូនប្រុសត្រូវប្រែប្រួលតាមកាលៈទេសៈសម្រាប់ចិត្តភ្លៀមភ្លៀមហើយម្ចាស់ទៀតឲ្យចូលមកសៀងយ៉ាងមុនគេធ្វើជាស្ដេចឈៀងជាបញ្ជារបស់ស្ដេចហួយពេលវេលាកន្លងទៅប្រកាសជាស្ដេចក្រោយសៀវហឺគេទាំងពីរអ្នកមិនយល់ក៏មិនអីដែរមិនក៏លបងនៅតែមិនយល់ពីខ្ញុំលោកម្ចាស់ខ្ញុំយល់ខ្លាំងណាស់អាយយល់ពីយើងអីខ្លះទេលោកម្ចាស់ផ្លាស់ប្ដូរហើយនៅពេលដែលខ្ញុំចេញពីស្រុកកំណើតជួបជាមួយលោកគឺធ្លាប់បាននិយាយថាអាទោះជានិយាយអ្វីក៏ខ្ញុំជឿដែរលោកសម្បត្តិថាប្រុសរំលោភឈីងជួយដល់ប្រជារាស្ត្រលោកមិនចាំមិនភ្លេចពីសម្បត្តិអីទេបើលោកម្ចាស់ភ្លេចមែនលោកសម្លាប់ខ្ញុំមកចុះលោកម្ចាស់កំពុងតែពិបាកខ្លួនឯងលោកម្ចាស់បានមានចិត្តមេត្តាទើបជាក្តីប្រាថ្នារបស់ប្រជារាស្ត្របើសិនជាលោកម្ចាស់ចង់ឃើញប្រជារាស្ត្ររងទុក្ខដោយសារតែសៀងអីឬមួយក៏លោកម្ចាស់មិនឈឺចាក់ទេកងទ័ពទាំងអស់តាមលោកម្ចាស់ច្រើនឆ្នាំយ៉ាងនេះគ្រាន់តែចង់បាត់សេចក្តីសង្ចារឈ្មោះប្រវត្តិសាស្ត្របើសិនជាកងទ័ពទាំងអស់ដឹងថាប្តីបំណងរបស់លោកម្ចាស់មិនចង់ដណ្ដើមអំណាចទឹកចិត្តកងទ័ពនឹងធ្លាក់ចុះការប្រឹងប្រែងច្រើនឆ្នាំនេះចាត់ទុកថាសាបងហើយបងប្អូនទាំងអស់គ្នាខ្ញុំខុសហើយខ្ញុំសន្យានឹងអ្នកទាំងអស់គ្នាដកហូតពាក្យសន្យាប្រកាន់ភាពស្លូតត្រង់បៃលុកសៀងយ៉ាងហើយនឹងជួយដល់ពជារិះអូឡូណាស់លោកម្ចាស់ត្រូវអើយអ៊ីជីនឹងអាចជិះសេះបានទេជិះសេះមកកពុះយើងបដូរទៅដែរផ្លូវនេះមានសុវត្ថិភាពជាងតែនឹងដឹងថាហេតុអីបានជាស្ដេចសៀងឲ្យខ្ញុំជួយនឹងទៅស្រុកកំណើតទេ13មើលថែសុវត្ថិភាពខ្ញុំខ្ញុំកំពុងតែគិតខ្ញុំនឹងមិនឲ្យមនុស្សដែលខ្លួនខ្ញុំស្រឡាញ់ចាក់ចែងពីខ្លួនខ្ញុំឡើយព្រោះខ្ញុំជឿថាគ្មានអ្នកណាមើលថែនាងបានល្អជាងខ្លួនឯងនោះទេជឿជាក់ណាស់ដល់ទេជាសេចក្តីសុខប៉ុន្តែរឿងរ៉ាវពិបាកស្មានតែងតែមិនអាចសម្រេចដោយបំណងអ៊ីជីដាច់ខាត់កំធូបបាននាងលាវប៉ាងពួកឯងត្រូវការអីក៏បានខាងក្រៅជំរំមានសេះច្រើនក្បាលណាស់ពួកឯងយកតាមចិត្តចុះពួកយើងនឹងសោកសឹកជួសតបឆេងមើលហើយប៉ិនរបស់ខ្ញុំកុំតាមលឺឡើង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 ប្រញាប់ឡើងមកចាប់ឡើងលឺលឺឡើងលឺឡើងលឺឡើងបងប្អូនទាំងអស់ពួកយើងមកដល់សៀងយ៉ាងហើយអេពួកយើងមកដល់ក្រុងសៀងយ៉ាងហើយពួកយើងមកដល់ក្រុងសៀងយ៉ាងហើយពួកយើងមកដល់សៀងយ៉ាងហើយពួកយើងមកដល់ហើយពួកយើងមកដល់សៀងយ៉ាងហើយអើមើលហើយអូឈឺណាស់មើលទៅសៀងមើលទៅកងទ័ពពួកយើងជិតមកដល់សៀងយ៉ាងហើយសំរេចការេចការស្រីសៀងលៀងប៉ាក់ដឹកនាំទ័ពបង្វាយទីយកអ៊ីជីជាឈ្មោះរួចបែរដណ្ដើមយកសៀងយ៉ាងដល់ស្ងាត់ស្ងាត់
លាវប៉ាងមានកងទ័ពតែប្រមាណ5000នាក់មិននឹងអាចបៃក្រុងបានទេព្រះអង្គទូលបង្គំដឹងថាព្រះអង្គមិនយល់ថ្ងៃនេះទូលបង្គំហេតុអីមកបញ្ចុះបញ្ចូលព្រះអង្គឲ្យចុះចាញ់ខ្ញុំមកទូលព្រះអង្គគឺដោយសារគោរពដល់ព្រះអង្គព្រះអង្គថ្វីត្បិតមានព្រះជន្មវ័យក្មេងបែរជាមានទឹកចិត្តស្រឡាញ់ប្រជារាស្ត្រមានឧត្តមគតិខ្ពង់ខ្ពស់សោកស្ដាយអំណាចដែលបាត់បង់ថ្ងៃនេះកងទ័ពសម្ព័ន្ធមិត្តរបស់មេទ័ពសៀងសៀងអ៊ីជាម្ចាស់ហើយវាយសម្រុករហូតមិនដែលបរាជ័យពេលនេះកងទ័ពពួកយើងក្តោបក្តាប់ទឹកដី9ភាគនៅសល់តែសៀងយ៉ាងពេលនេះព្រះអង្គនៅព្យាយាមការពារកំផែងឬមួយក៏ព្រះអង្គចង់ជាប់ឈ្មោះជាអ្នកទោសមហាឆេងទៀតជន់ក្បត់បើជាចិត្តទុកព្រះអង្គពួកយើងជាមនុស្សចុះចាញ់កងទ័ពជំនួយមហាឆេងនឹងមកដល់ឯណាមនុស្សឆាប់ចាប់ជន់ក្បត់នេះឲ្យយកព្រះឆាប់ទៅលោកមិនតបឆេងមិនតបអីបើសិនជាតបជំនួយមកដល់ពួកលោកអាចជជែកជាមួយខ្ញុំនៅទីនេះទេកងទ័ពជំនួយត្រូវសៀងអ៊ីកំតិចហើយដំណឹងធំបែបនេះលោកមិនមែនបិទបាំងនឹងព្រះអង្គទេព្រះអង្គភារកិច្ចខ្ញុំចប់ហើយសម្ដេចសៀងនឹងមកដល់ឆាប់ឆាប់នេះទូលបង្គំលាហើយឈប់សិនលោកមិនទាប់អីណៃជីនៅក្នុងដែនរបស់លាវប៉ាងលងជីហើយមិនជួតដំណឹងទៅលោកពងនៅតាមផ្លូវសៀងយ៉ាងជុំជុំនឹងជាជួបជើងដណ្ដើមក្រុងសៀងយ៉ាងទៅទូលបញ្ជាមេតបសៀងលៀងបាងលេបាងអាយចង់ធ្វើជាស្ដេចត្រាញ់ទេអ្នកណាមិនចង់ធ្វើទៅអាយមើលទៅយើងអាចទេអាម៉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 ាអាម៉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 ាអ្នកណាមានសមត្ថភាពចូលមកសាក់របងក៏បានដែរអូចាក់ទៅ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 សុំជើងសុំជើងខ្ញុំចាក់ដែរពុតជាអ្នកកំពូលលេងអូក្រមីអ្នកពូកែបំផុតគឺឪពុកធម៌របស់សៀងអ៊ីហាន់ជឹងស្មើមកដល់អ្នករៀនសូត្រនេះពូកែយ៉ាងនេះនេះក្តារអុកដប់ក្នុងពេលតែមួយអស់ចាមែនកុំឲ្យកន្លោផុតឱកាសនេះឆាប់ចាក់ទៅឆាប់ចាក់ទៅបងប្អូនទាំងអស់គ្នាការពិនចង់ឈ្នះពួកគេមិនមែនជាការពិបាកនោះទេខ្ញុំកំពុងតែរៀបចំអូធ្វើយ៉ាងម៉េចឲ្យពួកគេចាញ់ក្រោមពេតតែមួយអាសុំជួយសុំជួយសុំជួយអាសុំមកបោះសាតោផងចុះទៅចុះអូននេះម្ដងសុំតោផងជួរទី5 9 8អីយុយសុយមើលចាក់ទៀតអើយអាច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 ាអីសុយមើលមួយមិនស្គាល់ណាក៏ចាក់អូនសុំតោផងសុំតោផងអើយមិនអាចទៅរួចទេទៅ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 បន្តមកទៀតត្រង់78អូបាជិជុកខ្មោយអើយមិនមែនបាជិជុកខ្មោយអាយសួយមែនទេហើយអូយសួយមែនទេបងអើយចាញ់ទៅវិញទៅទៅជាងទៅលោកគ្រូពួកយ៉ាងឆ្នះច្រើនណាលើបោកខាងនេះខ្ញុំបាត់ឈ្មោះថាសៀវហឺសុំសួរឈ្មោះលោកម្ចាស់បន្តិចអូលោកបងសៀវហឺសុំក្រុមខ្ញុំគឺចាងលៀង
លោកចាងគឺជាអ្នកខ្លាំងពូកែនៅនគរហាននៅថ្ងៃនេះលៀប៉ាងមានសំណាងដែលបានលោកម្ចាស់ដកដាវជួយលៀប៉ាងសូមអរគុណខ្ញុំមិនបាននិយាយថាជួយលោកទេអត់ត្រូវគឺសៀវហឺរៀបចំបានល្អមិនចេះរៀបក្បួនអញ្ជើញមនុស្សពិតជាពូកែមែនអោខ្ញុំសុំទោសលោកម្ចាស់ផងចុះអោខ្ញុំជួយជាដំបូងសុំសួរគំនិតលោកមេតបលាវអ្វីដែលខ្ញុំបានធ្វើជួយនគរសង្គ្រោះរាជលោកមេតបលាវចាត់ទុកខ្ញុំជីកក្មេងអាយុ3ឆ្នាំតើមែននេះលោកចូលមកសៀងចាងនេះមិនមែនជួយប្រជារាជទេគឺបំផ្លាញសម្លាប់ប្រជារាជចូលសៀងចាងធ្វើជាស្ដេចឈៀងដើមឡើយគឺស្ដេចហួយចង់ឲ្យលោកមេតបលាវធ្វើជាសត្រូវរបស់សៀងអេនឹងអាចយកជាប្រជាញសេណាលីវលោកបានដឹកនាំប្រជារាជនៅសៀងចាងនេះដល់រោគផ្លូវមរណៈហើយឬមួយក៏សៀងអ៊ីហ៊ានប្រឆាំងបញ្ជាស្ដេចហួយគ្រាន់តែជាស្ដេចអាយ៉ងដែលត្រូវគេលើកបន្ទប់ឡើងតែប៉ុណ្ណោះក្រៃស្ដេចក្រាញ់ទាំង8តែងតែគ្រប់ដល់ស្ដេចហ៊ុនតែគ្មានអ្នកណាម្នាក់ដោយសារតែលោកមិនទាត់លាវហ៊ានប្រឆាំងទៅនឹងសៀងអ៊ីខ្ញុំនឹងបិទទ្វារក្រុងអជិនខ្ញុំមិនជឿថាប្រយុទ្ធមិនឈ្នះសៀងអ៊ីនោះទេមេតបលាវចង់ធ្វើជាសត្រូវជាមួយនឹងកងទ័ព400,000នាក់ប្រៀបដូចជាយកពងមាន់ជុលថ្មយ៉ាងជាងលៀប៉ាងមានចិត្តតែមួយចង់ការពារសច្ចៈធម៌ជួយប្រជារាស្ត្រផុតពីទុក្ខលំបាកសូមលោកយកយល់ដល់ប្រជារាស្ត្រក្រៅមេឃជួយបង្រៀនវិធីគិតពីគ្រោះនេះលៀងមានវិធីមួយអាចបំបានគ្រាន់តែមិនដឹងថាលោកមិនទាប់ទទួលព្រមឬក៏អត់ឲ្យតែជួយដល់ប្រជារាស្ត្របានលាវប៉ាំងនិងគោរពតាមលោកទាំងអស់ឆាប់ចាកចេញពីទីនេះប្រកុលសៀងយ៉ាងទៅឲ្យសៀងអ៊ីដោយដៃពីរសៀងអ៊ីមិនខឹងជីវិតប្រជាជននិងរាសាបានតែជាអ្នកបញ្ចុះបញ្ចូលសៀងអ៊ីឆាប់ទៅអរគុណលោកម្ចាស់បងប្អូនទាំងអស់គ្នាយល់ថាសម្ដីរបស់លោកម្ចាស់ចាងនិយាយត្រូវទេមានអ្នកណាបញ្ជាក់ថាគាត់ខុសខ្ញុំនឹងសម្លាប់គេភ្លាមប៉ុន្តែយើងអាចមានវិធីជួយដល់សៀងយ៉ាងទេសៀវហឺស្អែកឯងនឹងហ្វានខួយយកត្រាស្ដេចឈិញជូនដល់សម្ដេចសៀងយើងនឹងចាក់ចេញភ្លាមលោកម្ចាស់ក៏បានមកចោះសិនទៅប្រឆាំងសម្លាប់ចោលមេតបលៀងពិតជាអស់ចាមមានចិត្តករណាអង្អាចដូចជាស្ដេចមិនមិញខ្ញុំគ្រាន់តែសារល្បងប្រើពាក្យបញ្ឈឺតាកតងទៅនឹងបជារិះនៅក្រៅមេឃនេះលៀងក៏ពិបាកជុកជុលទៅហើយអាចមិនមែនជាមនុស្សសៀងអីទេសៀងអីប្រើអំណាចផ្ដាច់ការបើគេធ្វើជាម្ចាស់ប្រជារាស្ត្រនៅក្រោមវិញប្រកាសជាលបាវេទនាសៀងអ៊ីហុំពាត់សៀងយ៉ាងតើអាចមានវិធីដោះស្រាយទេឆាប់ប្រមូលទ្រព្យសម្បត្តិទាំងអស់ទុំបិទប្រកាសផ្សព្វផ្សាយដល់ប្រជារាស្ត្រប្រាប់ថាលោកម្ចាស់គ្រាន់តែមើលសៀងយ៉ាងម្ដងអសន្នកងទ័ពសៀងអ៊ីនឹងកាប់សម្លាប់ចូលដល់សៀងយ៉ាងពីវ៉ៃសៀងអ៊ីចង់កាប់ទឹកសម្រុកចូលក្រុងសៀងយ៉ាងហើយអ្វីទៅហៅសម្លាប់ចូលក្រុងគឺសម្លាប់មនុស្សនៅក្នុងពួកយើងទាំងអស់នឹងណោះអេបើយើងពួកយើងគិតធ្វើយ៉ាងម៉េចទៅមិនដឹងឆ្លងមើលទៅមិនកាប់ពីក្រុងអូត្រូវហើយបន្តមកប្រមូលផ្ដុំប្រជាជនសហការនឹងកងទ័ពរួមគ្នាកាប់ពីក្រុងសៀងយ៉ាងប្រជាជននេះជាល្បិចពញាតមគ្រូក៏យកសៀងអ៊ីចេះដឹងក្បួនសឹកឃើញប្រជាជនកាពីក្រុងប្រកាសជាបញ្ឈប់ការសម្រុកជូលខ្ញុំមានមិត្តភ័ក្ដិរស់នៅក្បែរសៀងអ៊ីដែរអាចជួយដំណឹងគ្រប់ពេលទាំងអស់នៅក្រោមការបង្គាប់របស់ខ្ញុំនៅមានជនខ្លានប្រមាណអ្នកទៀតដែលមកខ្លាចស្លាប់លៀងណែនាំឲ្យលោកម្ចាស់
Lục bộ Ê ơ Phục bình đất rủi hỏi Liệu bác đã bày cả phê xâm rộng tì Cảm bàn lực bà chìa rì xa hạ cả khả nê Bà xanh chì bố dân xâm rộng chung Vì nâng đất nôn bà chìa rì bà chăng chú bàn tức chất bà chìa chung Bà bố dân mân xâm rộng tì Vì nâng dòng tì tăng lọ nơ xìm giang nì Rò la ông nì bà chìa bị bà khả lăng nà หนุ่มนี่ประกอบจีคิดตะกอสำหรับชิงจังเลี้ยงเลี้ยวปางนึงประเจี๊ยเรียกเนื้อเสียงยางปานสัญญาหายปรับถาตรอบสมบัติได้ที่เนี่ยชิงปานตรึงประเจี๊ยจุดคือตรอบสมบัติมันรุมเพิ่มจิตนี่มีแต่มูลหัดมวยหรือมวยก็มีจินลบล้นจินนี่เลี้ยวปางจังทวยจิตสดายกูนีไอ้ทบดังกระได้หอยบ้านจินเลี้ยวปางในเยทากรมกรงมันดอสนผู้ยิงนับปลาละไปตุลหนึ่งละไปในจอดเวียนเสียวยางไอ้จื้อยอ้อยมาจุ่มจุ่มในจมปูมุกเอาเวียประกุลตราสนักขิงในขนมปีทีสำหรับเวียแต่มันดอกในชีวิตที่ตีบ้านเส้นจะผู้ยิงสำหรับเลี้ยวปางน้อยดอกสายนักสายห้วยจังจำนวนนี้มันก็ปุกมันบานกันอยู่แบบนี้จบลำบงจัดมนุษย์สำลับสไตล์หุยมันตัวเมาที่ตึมแล้วก็ห่อเตียวเลี้ยวปากปรับทางกีมินจะทวนสไตล์จังปุยยังนึงอาจเจงตัวมินหายพอลสองสักจำนวนสไตล์หุยมินมูลหายตรมตรมเนาะในทางปุกมันตอนกระดอนติดปกรณ์แต่กระดอนเตรดดัดกรงเสียงอย่างชงงันแต่ประมาณหนึ่งชีวิตเปิดได้ยังหนึ่งต้องเปลี่ยนบ้านกูแต่หกไปบ้านจราเตอร์นี่เติมเชี่ยววิธีละออกบังพลเฮ้ยเมียเกตกากาเปียลงมาจ้ากาเปียลงมาจ้าYeah!
Phan Khoi, Sia Hư Inh, Han Sik Kim Sa La Bong Hai, Chopson. Bộ lúc này là cứ chàng liếng. Phan Chang Ban bình chân chọp mà. Bây thay cầu, Krong Siên Giang đang ổn tục bây chìm mình slap. Còn hai mình rủi đây. Chấm nay Siên Y. Nâng chụp chung, nâng xin nà liêu. Tí tăng khmên mà nụng đăng. Bộ kê triêm xâm lập mà nụng bằng bật mót. Cá xâm lập ni, miên nâng nông chất. Rồi bọc bộ vi hài. Thay nụ Siên Y. Mau Siên Giang đoàn khuôn ai. Chấm ban sớp đăng bí bí thi tăng tăng sạch kinh. Rồi bọc xâm lạch hồi hài. Chấm nay Phan Chang Ban chặt khít tờ co xâm lập. Chấm mô thuốc khít sạch ni. Bà gọt chì. Tùm lẹ. Lê khuôn rồi bọc lúc mê tọp chìa mình khàn. Bạn chỉ bố viên trong thuốc kiến sản đại hội. Hồi dương trở đồ bị thi chui sản đại hội. Nên chú mùa hát cả bìa bố chìa. Ai đó thói cực bề. Lúc xin là hàn sinh bạn đăng phí xa cả mập hếp rồi bỏ sản đại hội. Dùm lúc xin là hàn chui đăng nông còn tốp cả bìa bỏ ông phó. Chúng chỉ nhạc cọp bằng cọp xíu ý. Bạn tài viên mình sẽ có nhạc là hàn. Lực nít chúng chỉnh mục chui. Chấp cách cá, nâng dốt ở đây để chấm chọn bạn. Bù dương mặt nam mặt nâng. Ta mình ở đây chỉ phỏ tán. Cả thông! Bên này dốt chỉ bật cầu mệt đi. Màu xâm lạch này ca chúp ở viên xiên liều. Chấm này là tập hồn này ca chúp chung đi. Nước nông đai bụi dương tạm bầy. Mùi, cứ cử cầu dốt chàng liền. Pì, cứ cứu cầu dục xuyên y phán chẳng. Chẳng này chúng tỷ bày. Cứ lúc mới tốt hành sinh. Bà khá châm lời mưa xoắn này à. Khá châm nâng bắt bóng con tốt rồi bọc luôn. Khá châm nâng mình có mấy chấm buộc múc mà nuôi nửa cầu mê. Mày tốt hành. Ta lúc dô thà. Khá châm trời cao với bánh chết. สถานภิบกองตอมยังไม่นังไอมันประจุดนับเป็นนี่กุนเอียปุกแต่งแต่ปรับดอลเองมือกิจการเตร่แต่มืออ่อยยุลเอาไว้แต่ไอ้ยกมันตรมแต่สิ่งอย่างตีนึกมินเจ็ดประเจี๊ยรีเอาไว้แต่ไอ้ยกเนี่ยมันตรมแต่เลี้ยวปางตีนึกมินไอ้ขลุ่นไอ้ไทม์ตีลูกปงปกเมื่อทักช่อมตามไปตัวมันทักช่อมจุบการลำบากเอาไว้ตีปกแต่งแต่จุนสมรจอยช่อมไอ้แต่เมียนปกหนึ่งช่อมจำใบคลายเอาไว้เตี้ยตื่นเมื่อตื่นยืนดูจีสละลายไอ้ปีหอยหรือมวยก่อยืนตื่นตื่นตะหลับตื่นสกมนัดตื่นไอ้อายทมดังคดีเราไม่ตอบเลยหรอกย้ำตาเป็นกิจการไอ้ยังจิมรีบลุกใส่ไม่ตอบเลยมันบันปรับตีThank you.
សោកស្ដាយសោកស្ដាយអីទេប៉ុន្តែនេះធ្វើបាត់តែមានអំឡ័យប៉ុន្តែរតាខ្ញុំនឹងដោះបញ្ចាស់របស់ខ្លួនឯងចាចាចាប៉ុនរបស់ខ្ញុំមិនគេលោកអាយរកឃើញអរគុណហើយខ្ញុំលើកថាសម្ដេចសៀងចិត្តមកសៀងយ៉ាងខ្ញុំបានណាត់នឹងសៀងអ៊ីលោកដឹកផលិតផលនៃការជប់ជុំនេះទេគុណដល់លោកបងសៀងបងដែលបានជួយអេលោកបងនឹងខ្ញុំមានការរាប់អានគ្នាចាំបាននីបែបនេះធ្វើអីខ្ញុំគ្រាន់តែចង់ក្រោយផ្ដួលរំលំឈិញសៀងលាវគ្រូសាទាំងពីរអាចសហការគ្នាប្រមូលផ្ដុំគ្នាអាចឲ្យប្រជារាស្រ្តរស់ដោយបានសុខសាន្តអញ្ចឹងលោកបងសៀងបងសើបដឹងពីកន្លែងជួបនៅថ្ងៃស្អែកទីនៅច្រកទ្វារហុងមិនដំណាក់ហុងមិនលោកមយ៉ាការចាត់ចែងនៅហុងមិនពួកខ្ញុំជាអ្នករៀបចំបាទពេលវេលាបន្ថយញយសូមឲ្យលោកទៅឡើងទៅវិញជួយដល់សិលានលាវទៀតសូមរីកាលោកគ្រូកងយុកຕ້ອງរលំដាក់គ្មានមូលហេតុទៀតគឺធាតឈ្មោលផ្ដាច់នៅចំណុចទី6គឺជាប្រភ្នូលមិនល្អយុគនេះនឹងមានមនុស្សមកធ្វើឃាតការប្រយុទ្ធប្រេងនិស័យពេលនេះត្រូវបានហេតុឈ្មោលគិតកោនោះសំដៅមករោគយើងហើយក៏លបិវ៉ាន់ចឹងពូកាយជាងខ្ញុំបើអាចដោះស្រាយនឹងវ៉ាន់ចឹងព្រោះយើងមិនចាំបាច់ធ្វើសង្គ្រាមក៏អាចឈ្នះដែរអ្វីដែលសំខាន់វាយបោកច្រកជិញយើងពិតជាត្រូវជួបនឹងចាងលៀងហើយចេញមកជាយប់នេះមិនចាំបាច់ប្រាទប់ជីមកុំបាយស្មារតីបង្អល់ពូជាអ្នកខ្លំចាំមើលឃាតករដែលចេញមកបានមិនពួកខ្ញុំបានត្រៀមធ្វើមីលោកម្ចាស់នៅលោកម្ចាស់ជាច្រើនមិនទាន់បានហូបទោះយ៉ាងណាក៏ត្រូវហូបខ្លះសិនដែរណែអើលោកម្ចាស់ជាចាំងខើយប់ស្មានឲ្យមិនទាន់មកវិញទៀតខ្ញុំមើលទៅគ្រោះថ្នាក់ច្រើនជាងហាន់ស៊ីងជួយដល់ស្ដេចហួយនោះមិនទាន់មានដំណឹងពួកយើងគិតធ្វើយ៉ាងម៉េចទៅដើម្បីប្រយោជន៍ធំនៅពេលចូលរួមពិធីត្រូវអត់ទ្រាំឲ្យបានសៀងអេក្តាប់បានអកលល្អនឹងអាចធ្វើចលោតខ្លាំងពូជើងប្រើឱកាសនេះ
បងវក់សៀងអេដើរក្តារអុកដ៏សំខាន់មួយសំរេការស្នៃសៀងបានដាក់បញ្ជាឲ្យលោកម្ចាស់ឆាប់ទៅជួបជុំពិធីកងតែរបស់លោកម្ចាស់មិនអាចចេញពីក្រុងបានឡើយគឺនៅរង់ចាំបញ្ជាសៀវហឺលោកម្ចាស់លើកនេះគ្រោះចានជាងលៀបបើសិនជាពួកយើងមានបញ្ហាអីនោះលោកបងប្រាផ្លាក់បញ្ជានេះធ្វើស្ដេចខ្លួនឯងកសាងទឹកដីលោកម្ចាស់កងទ័ពទាំងអស់សូមគោរពលោកម្ចាស់ខ្ញុំជីវិតស្មើមេឃសៀវហឺសុំស្ប៉តការពារក្រុមមេឃក្បាលអាចដាច់ឈាមអាចស្រក់ដាច់ខាតមិនចោះចាញ់ដាច់ខាតមិនចោះចាញ់ស៊ូស្លាប់មិនចាញ់ស៊ូស្លាប់មិនចាញ់ស៊ូស្លាប់មិនចាញ់សៀវហឺអរគុណពួកឯងហើយខ្ញុំគឺលេងបាញ់ចាត់មកជួយទេបាញ់ចាក់ឲ្យជាណាណាហានស៊ីងបៀតរួមជប់សិនអ្នកដែលចូលរួមពិធីហុងមិនត្រូវតែប្រគល់អាវុធទាំងអសសូមគោរពសម្ដេចសៀង
េតុអីបានជាក្បត់នឹងជើងលីប៉ាងមិនហ៊ានក្បត់ទេអ្នកដែលចូលមកសៀវយ៉ាងមុនគឺជាស្ដេចឈិញជាបញ្ជាស្ដេចហួយខ្ញុំបានធ្វើសង្គ្រាមច្រើនឆ្នាំអ្នកណាក៏ចង់បានទីតាំងល្អរស់នៅសុខស្រួលបើសម្ដេចសៀងមិនយល់ព្រមខ្ញុំសុខចិត្តដកខ្លួនប្រគល់ជូនវិញត្រាស្ដេចឈិញណេណាអីជីណេណានាងជាមនុស្សរបស់សម្ដេចសៀងលាវប៉ាងមិនហ៊ានធ្វើប្រហែសឡើយពេលនេះនៅក្រោមអង្កប់លាវប៉ាងបានមើលថែការពារលាវប៉ាងយើងសួរឯងទឹកដីនេះជារបស់អ្នកណាគេជាទឹកដីសម្ដេចសៀងឯងដឹងខុសដែរទេលៀបាំងដឹងខុសហើយបានជាលៀបាំងដឹងកំហុសគួរតែយកឈាមជំនួសស្រាហឹគោរពជូនមេឃនិងដីមនុស្សសុំទោសបាទសម្ដេចសៀងជើញសម្ដេចសៀងមិនតបលៀងជើញគួយពួកជើញនឹងពិភាក្សាគ្នាអរគុណសម្ដេចសៀងពួកឯងណ៎ណាជាចាងលៀងខ្ញុំគឺចាងលៀងសូមគោរពរៀមច្បងលោកលៀងសូមជើញគួយទៅលោកចាងក្នុងរយៈពេលប្រមាណថ្ងៃជួយរៀបចំផែនការដល់មេតបលៀងការពារមានសណ្ដាប់ធ្នាប់សម្រុកចូលមានផែនការល្អលោកនិងខ្ញុំជាមនុស្សផ្លូវតែមួយមានពាក្យមួយម៉ាត់លោកចាំស្ដាប់ណាអ៊ីងឈិញកំចាត់ឈូអស់រយៈពេលជាង20ឆ្នាំមេឃមានភ្នែកអ្វីអ្វីប្រែក្រឡាពេលនេះនគរឈិញត្រូវឈូកំទេចហើយពួកយើងត្រូវធ្វើតាមគំនិតរបស់ព្រំលីខិតដើរតាមវាសនាលោកខំប្រឹងប្រែងយ៉ាងនេះមិនចាំបាច់ចំណាយកម្លាំងទូទីប្រឆាំងនឹងវាសនាធ្វើអីអរគុណរៀបច្បងដែលបង្ហាញពីចាស់ពលថាពេលវេលាមានគ្រប់ពេលបង្កប់នៅចំណុចសំខាន់ដល់ពេលមកដល់ដើរប្រើប្រាស់បានពេលដែលតករហល់អាចខ្លាយធាតជានេះបញ្ជាក់ថាវាសនាមិនទៀងទាត់រាល់បញ្ហាប្រៀបដូចជាអង្គថ្ងៃនេះបានជួបនៅពិធីហុងមិនបានឃើញគ្រូសាទាំងពីរមុខស្រស់ប៉ះនឹងគ្នាបានលឺថារៀមច្បងជាអ្នកពូកែលេងអង្គចង់សាកល្បងជាមួយនឹងរៀមច្បងមើលថាវាសនាតើសាមញ្ញឬក៏ពិសេសទៅបើសិនជាចាងលៀងចាញ់ខ្ញុំនឹងឲ្យមនុស្សដោះលែងអ៊ីជីដោយផ្ទាល់និងសូមទោសដល់សម្ដេចសៀងចាងលៀង
ខ្ញុំសួរលោកខ្ញុំហើយនឹងលោកឬមួយក៏ត្រូវយកឈ្នះគ្នាសូមរៀបច្បងណែនាំផងចុះបានខ្ញុំកាលពី4ឆ្នាំមុនភ្នែកទាំងគូមើលអ្វីមិនឃើញពេលនេះលោកកំដរខ្ញុំលេងអុកងងឹតចុះណាក្របអុកទាំងអស់មានខ្មៅមានសោ361ក្រមមិនប្រើភ្នែកមើលទេបែរជាប្រើចិត្តចងចាំថ្ងៃនេះបានជួបដៃគូពួកយើងគូតែលេងឲ្យបានប្រមាណក្តារទៅតាមបីបានមើលអ្នកបកកាយទាំងពីរលេងអង្គគួរតែមានមេតបក្លាហានមិនអ្នកឡងជីប្រាប់ពីស្ថានភាពដល់លោកចាងទៅមើលថាតើឯងស័ក្តិសមអាចដើរអុកនេះបានដែរទេខ្ញុំបាទមិនបានសាងគុណសម្បត្តិអ្វីធំដុំគ្រាន់តែតាមលោកម្ចាស់ប្រយុទ្ធ4ឆ្នាំមុននេះធ្វើសង្គ្រាមទូចធំ56លើកឈ្នះទាំង56លើកនៅក្រុងឈឹងយ៉ាងមួយយប់បានសម្រាប់តបឈីង200,000អ្នកខ្ញុំតាមលោកម្ចាស់មកពីស្រុកកំណើតធ្វើបរិវត្ត4ឆ្នាំធ្វើសង្គ្រាមទូចធំ42លើកឈ្នះ42លើកយកឈ្មោះជាមេតបចិត្តមេតាទទួលការចោះចាញ់តបឈីង200,000អ្នកមិនបង្ហូរឈាមបានទទួលក្រុងសៀងចាងទៀតល្អណាស់ចាងលៀងជាអ្នកក្លាហានវ័យក្មេងខ្ញុំអាយុច្រើនខ្វាក់ភ្នែកមិនចាំបាច់និយាយឲ្យខ្ញុំដើរមុនចុះណាស់រៀបច្បងពូកែខាងលេងអង្គបាននិយាយតាមវិញព្រោះតែខ្ញុំជាអ្នកដើមមុនថ្ងៃនេះលោកចង់លេងអុកនិយាយហេតុផលលោកជាម្ចាស់ខ្ញុំជាភ្ញៀវគួរតែជាភ្ញៀវដើមមុនថ្ងៃនេះអ្នកដែលអញ្ជើញពិធីជប់លៀងលៀងហុងជាស្ដេចសៀងលោកម្ចាស់ពួកយើងព្រមទាំងពួកយើងទាំងអស់គ្នាជាភ្ញៀវគួរតែជាភ្ញៀវជាអ្នកដើមមុនការដើមមុនគឺក្រៅឱកាសល្អពួកយើងមិនអាចរំលងបានទេខ្ញុំថ្លាមថំហ៊ានផ្ដាល់យោបល់បើមិនអញ្ចឹងគួរតែត្រូវអ្នកដើរភ្នាល់ដើរមួយក្ដារលោកបាយទីនឹងតាមរៀបណៃរបស់ខ្ញុំមានប្រមាណនោះឲ្យខាងលោកជាអ្នកដើរមុនហ៊ានភ្នាល់ទេ10រៀមវ៉ាន់ខួយលោកចាញ់ញុយលេប៉ាងបានជាអ្នកក្រោមមកកពុយើងបានសម្រេចហើយពួកយើងដែលជាម្ចាស់គួរតែធ្វើអ្វីភ្នាល់ខ្លះក៏មិននឹងថាអ្នកណាជាអ្នកបញ្ជាដែរម្នាក់នេះបានជាហ៊ានធ្វើខិតគ្រូកលជុកជាងបានជាថ្ងៃនេះពួកយើងធ្វើពិធីជប់លៀងនៅហុងមិនគួរតែប្រើទណ្ឌកម្មទាំង5របស់ពួកជាងធ្វើតាមទណ្ឌកម្មទាំង5របស់ឈីង1ចាក់ភ្នែក2កាត់តិចៀ3កាត់ម្រាមដៃ4កាត់ក្បាល5យកអ្នកទោះយកទៅចិញ្ច្រាំចាងលៀងចាញ់មួយក្តារពួកយើងនឹងធ្វើទណ្ឌកម្មសូមជួយលោកចាងពេលនេះក្រោមមេជពុកចង្វល់ប្រជារាស្ត្រវិទនីបើតាមរៀបច្បងនេះជីពួកជឿនត្រូវដើរតាមគន្លងវាសនាគោរពតាមព្រំលិខិនចាប់ផ្ដើមដំបូងខ្ញុំដើរ4ត្រង់4មេចំហាយពីខៀននេះពោះចេញពីរងក្តារទី2ខ្ញុំដើរស្មើ44ក្តារទី3ខ្ញុំដើរលើ35ក្តារទី4ឡើង65គុណឈ្នះគំនុំគំនុំឈ្នះគុណសង្ឃឹមថាក្រោមមេឃគឺមិនអាចប្រយុទ្ធគ្នាតទៅទៀតទេក្តារទី4ខ្ញុំដើរលើ84អេ
สมัยจะปกจะบอลมันอาจทั่วสงครามสำหรับมนุษย์ประมูลผดมสำหรับกอบานตาตีมุ้ยชมดาลังใบบุญใบประเทศสลายประเจียเรียไว้กอบานตาตีปีชมดาโจลบุญบุญประยุทธ์ดำใบชบประยุทธ์กอบานจำนายกตาตีใบชมดาลังบุญใบกตาตีบุญชมดาสมาบุญบุญเกล้ามีเนี่ยจังจ่องมินสงเกรียมได้ขาดมันจ่อจังตีตืบขยมปรากตัวปองกราบมันประโรมจังยืนหนึ่งไว้ดอลเองตาตีบุญขยมหนึ่งดาวตรองบุญบุญไทม์ตีวันช่างบุกไกลคลังจังเลียงกีดาจิกบุญสมลชมดาขนาดตีบุญจิออกมาโดยกันเนี่ยเกสแต่ดังเตียงออกปนแต่พวกมันตอนกันดังทากนาที่บุญกีตาอย่างมึนดีเนาะสังคมทาหารสิงเกนึงชาวมันดอนปืนนี่คืออาจบำใบบานกระดาบมันตอมนี่ชมดาพรำประมุยปีโจดปีสมาพรำใบใบปีตรองพรำไปดอกที่จุบเลียงของมันสมัจจะแปลกไปได้อ้อมอ้อมไปทีกระนั้นแต่มันได้ไม่ได้รอมือเธอจังยืนกับน้องไอ้จ้อล้างบุญไปเสียงจวงไปดาวไอ้รีบร้อนเฮ้ยเฮ้ยจ้ที่ไปรบไอ้บ้านจันเฮยหลังประปุ่นปุ่นองตีปุ่นรบไอ้บ้านดาดอกเพลิงตัวเฮยสำรับโกนอีชับสำหรับเรียบปากติเ
ជើងបានប្រាំហើយឲ្យតាឡាំងមកសមរភូមិត្រូវបាញ់ចែកឈ្នះចាញ់ថ្ងៃនេះទេវតាបានរៀបចំឲ្យពូជើងនៅជាមួយគ្នាកំណត់ថាឲ្យស្លាប់រូបបានតែម្នាក់លៀបប៉ាវកុំបន្ទោសជើងឲ្យសោះណាលោកម្ចាស់ឈប់លៀមបញ្ជាស្ដេចហួយស្ដេចហួយបញ្ជាដោះលែងលៀបប៉ាង បញ្ជាឲ្យលៀបប៉ាងដោះចេញពីសៀងយ៉ាងត្រឡប់ទៅហានចុងស្ដេចហួយបានណាស់ស្ដេចកាន់តែ8មកជុំគ្នានៅសៀងយ៉ាងមកជូនពរសម្ដេចសៀងធ្វើជាម្ចាស់សៀងយ៉ាងលោកពង ចាងលៀងឲ្យមនុស្សសម្លាប់គ្រូកលជុងយើងឲ្យឯងត្រូវតែសម្លាប់គេបែបនេះយើងមិនចំពាក់គ្នាយើងអាចដោះលែងឯងបានយើងមិនអាចធ្វើបែបនេះទេព្រោះថ្ងៃនេះយើងជាអ្នកឈ្នះសេជួតអេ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 អ
ចិត្តកើតទៅលោកម្ចាស់កំបិននេះជាអុកខោបំផុតលៀងប៉ាងអាយពិតជាមនុស្សដឹងកលៈទេសៈមែនគាត់យកអាយពូជើងគួរធ្វើយ៉ាងម៉េចទៅគាត់បាននិយាយហើយចង់យកឈ្នះស៊ីវអ៊ីត្រូវតែបង្ខំឲ្យគេដាក់ក្តារអុកដាក់ខុសមួយហើយបើអញ្ចឹងឲ្យពូយើងសុទ្ធតែចាញ់ស៊ីវអ៊ីទាំងអស់ហើយមិននេះក្លាអុកនេះមិនទាន់ចប់នៅឡើយទេពិធីហុងមិនទើបតែចាប់ផ្ដើមនៅពេលនេះThank you.
តើអូនដឹងទេលៀងប៉ាងទុកអូននៅក្បែរខ្លួនគឺចង់ទុកអូនជាលក្ខខណ្ឌជជែកគ្នានៅឯពិធីហុងមិនអូនតែតែជ្រើសរើសអ្នកដតីប្រៀបទៅជាលើកទី1ដែលបានជួបគ្នាបងនិយាយថាស្រឡាញ់អូននោះអូនពិតជាជល់ច្បាស់ណាលៀប៉ាងទុបបីជាយ៉ាងណាប៉ុន្តែគេនៅតែរកប៉ុនរបស់អូនត្រឡប់មកវិញពេលនោះអូនគិតថាអូននឹងអាចលេងបាត់ភ្លេងជូនឲ្យបងស្ដាប់ទៀតហើយត្រូវជាសម្ដីអូនរៀបច្បងគូនអីលោកចាងទើបតែជារបួសឲ្យគាត់ចូលរួមកិច្ចប្រជុំពួកយើងអាយយល់ថាស័ក្តិសមទេបើមិនស័ក្តិសមលៀងសុំក្រុមឈប់សិនលោកចាងបានមកដល់កន្លែងភ្លឺហើយជួយដល់ខ្ញុំសៀងអីសូមលោកជួយណែនាំផងចុះលឹងជុលថាថ្ងៃនេះកិច្ចការសម្រេចសម្ដេចសៀងបានធ្វើម្ចាស់លៀងឈិញមេឃនិងព្រះនៅក្រោមដៃហើយសម្ដេចសៀងមិនឆ្លៀតពេលនេះធ្វើជាស្ដេចរងចាំពេលណាទៅក្រោមមេឃទើបស្ងប់ពួកយើងធ្វើជាស្ដេចមិនត្រឹមត្រូវស្ដេចក្រាញ់ទាំង6ប្រកាសជាមិនព្រមហឺការធ្វើស្ដេចតាមខ្ញុំយល់គួរតែរកឱកាសក្រោយទៀតចុះអូស្ដេចត្រាញ់មិនព្រមឬមួយក៏សៀងអេខ្ញុំមិនអាចចេញមកក្រៅបានលឺប៉ាងទើបជុលហាន់ជុងបំណងមិនទាន់ច្បាស់បើសិនជាឆ្លៀតកងទ័ពយើងចេញដំណើរមកវាយឆ្មក់នោះទ័ពយើងពិបាកទប់ទល់មុខក្រោយនេះជាស្ថានភាពអាក្រក់របស់អ្នកចំបាំងសម្ដេចសៀងអាចបែកចែកទ័ពកំចាត់បានលោកចាងបានរៀនសូត្រចំណេះដឹងខ្ពង់ខ្ពស់ខ្ញុំសុំសួរមានមនុស្សឯណាដែលអាចយកដៃមួយទទួលមេបាននោះលោកចាងមិនក៏បង្ហាញយុទ្ធសាស្ត្រមិនល្អិតល្អន់បែបនេះលៀងមានល្បិចមួយពេលលៀងប៉ានបានព្រមធ្វើជាមន្ត្រីសម្ដេចសៀងអាចដាក់បញ្ជាឲ្យចេញតបកំចាត់ស្ដេចត្រាញ់ខ្ចីដៃស្ដេចត្រាញ់ផ្សេងផ្សេងកំចាត់លៀងប៉ាងឲ្យតបឆ្លៀតឱកាសដណ្ដើមយកភូមិភាគកណ្ដាលសូមសួររៀមជាបងនេះជាវិធីល្អឬមួយក៏ជាវិធីមិនល្អសូមគោរពភ្ញៀវកិត្តិយសដែលមកបានជាស្ដេចសៀងឲ្យពួកយើងចាត់ទួមពួកយើងមិននឹងអាយមិនព្រមទៅសៀងហើមកបែបនេះមួយលើកពិតជាលំបាកខ្លាំងណាស់ខ្ញុំជិញលោកឲ្យនៅហាន់ចុងលេងមួយរយៈឲ្យពួកយើងបានសម្ដែងការគួសមផងលោកម្ចាស់លោកម្ចាស ដាក់មហូបលើតោទួលបញ្ជាទួលបញ្ជាគេជាតំណាងដែលស្ដេចត្រាញ់ឈូខាងលិចបានចាន់មកដាច់ខាតត្រូវតែទទួលឲ្យបានដិតដល់យល់ហើយលោកមេតំយកមហូបមកហានគួយអ្នកណ่าឲ្យអាយរៀបចំម្ហូបនៅក្នុងគុកអេ
ានជាស្ដាយហួងចាត់មកប្រកាសជារៀបចំបែបនេះបើសិនជាហ្វាន់ចឹងចាត់មកនោះគឺមិនខុសទេគេបានជួយដល់លោកម្ចាស់របស់យើងមានគុណសម្បត្តិខ្លាំងណាស់ប៉ុន្តែពេលនេះគ្រាន់តែជាសៀងអ៊ីចាត់មកចាំបាច់ចំណាយធំដុំបែបនេះធ្វើស្អីឆាប់យកមហូបទាំងនេះចេញទៅវិញទៅអូអូសំដីអ្នករាយការណ៍មិនត្រូវជឿទេលោកចាងមានគំនិតអ្វីទេពូជើងអាចប្រើវិធីសាឡបងហ្វាន់ឈឹងកុំឲ្យយល់ច្រឡំនឹងគេលោកពងតាមអ្នករាយការណ៍ប្រាប់ថាលៀងប៉ានហានចង់ហ្វឹកហាត់កងទ័ពមានចិត្តមិនស្រួលតាមគំនិតខ្ញុំគួរតែចាត់ការវាកុំឲ្យមានគ្រោះថ្នាក់ទៅថ្ងៃក្រោយលៀងប៉ាងជាមនុស្សដែលស្ដេចហួយលើកលែងចង់កំចាត់លៀងប៉ាងត្រូវរកលេសមួយស្ដេចហួយមុននឹងក្រោយសុទ្ធតែគ្រោះជាលោគួរតែចាត់ការគេចោលទៅកុំចាត់ស្ដេចហួយនៅពិធីហុងមុនក្រែងពុកឲ្យខ្ញុំសម្លាប់ស្ដេចហួយកូនអីដើរមួយពេលត្រូវគិតគូរមួយរយៈគ្រូកលជុងលោកជួយគ្រូសាសៀងឬមួយក៏ដើរមួយពេលគិតមួយពេលដែរសម្ដេចសៀងសំជើញសម្ដេចសៀងលោកម្ចាស់ហើយនឹងគ្រូសាសៀងតាំងពីដើមមកគោរពដល់ខ្ញុំស្ដាប់គ្រប់បែបយ៉ាងពួកយើងដែរជាអ្នកគំនិត
នៅចង់បានអ្វីទៀតថ្ងៃនេះលោកម្ចាស់ឲ្យខ្ញុំជួបអាចសាកសមមនោសញ្ចេតនាស្ដេចមន្ត្រីពឹងទៅលើការយោគយល់ដ៏ធំធេងនេះបានចឹងខ្ញុំគិតថាគ្រប់គ្រាន់ណាស់ហើយក្រោមមេឃគ្មានពិធីជប់លៀងដែលមិនបែកមុននឹងចាកចេញគ្មានអ្វីតបស្នងជូនដល់កូនស្បောင်းមួយបើសិនថ្ងៃក្រោយជួបនឹងផលលំបាកឬមួយក៏នឹកដល់តាកចាស់ខ្ញុំនេះអាចបើកវាមើលបានពូរៀបច្បងចាងលាងលោកមកហើយខ្ញុំដឹងថាលោកមករកខ្ញុំបើមិនមកទៀតខ្ញុំនឹងរកចាំមិនបានទេសូមរៀបច្បងអភ័យទោសក្តារអុកនេះខ្ញុំដាស់ជ្រុលពេកហើយចាងលៀងចាងលៀងក្តារអុកនេះលោកដើរបានល្អណាស់នៅពេលនៅពិធីនៅហុងមិននៅលើខ្លួនលោកខ្ញុំមានអារម្មណ៍មួយដ៏ចម្លែកបំផុតពេលនេះខ្ញុំបានប្រាប់ដល់លោកខ្ញុំបានឃើញការពីវិក្កមេកុំពិបាកជួខ្ញុំអីមួយជីវិតនេះគឺរងចាំដៃគូដូចជាលោកនេះហើយប្រៀបដូចជាកញ្ចក់ជើងមានសៀវអីហើយនឹងមានលាវប៉ាមានហ្វាងជឹងនឹងមានចាងងៀវបានហើយកុំខ្ជាក់ខ្ជាយពេលវេលាអីគ្រាខ្ញុំឡើងមក
ពួកយើងដើរឲ្យចប់កណ្ដាលអង្គចុងក្រោយនេះរៀបច្បងរៀបច្បងរៀបច្បងចាងលៀងមានអុកមួយប្រភេទរាជនគរហាងចាងលៀងសរសេរលិខិតជូនស្ដេចសៀងធ្វើជាមេតំត្រូវរៀនសូត្រពីក្បួនសឹកទាំងអស់គួរតែចេះប្រើចំណេះល្អរបស់មនុស្សពេលនេះត្រកូលវ៉ាន់ឆឹងបានជួយគ្រូសាសៀង3ចំនួនបែរជាត្រូវក្អួតឈាមស្លាប់ធ្វើឲ្យខ្ញុំពិបាកចិត្តជាខ្លាំងខ្ញុំបានលើគួរឲ្យសោកសង្រេងសត្វល្អរោគចម្រុះល្អស្នាក់នៅខ្ញុំមានមិត្តចោះចូលលៀងប៉ាងសង្ឃឹមថាស្ដេចសៀងនឹងប្រើក្បួនតំឲ្យបានប្រុងប្រយ័ត្នកុំធ្វើឲ្យកោឆេវឆាវរៀបចំកងទ័ពចេញនៅពេលនេះទៅទួលបញ្ជាស្នេហ៍សៀងស្នេហ៍សៀងលៀងប៉ាងនៅហានចុងក្បែរខ្លួនមានចាំងលៀងឲ្យតែយើងសង្ងំស្ងៀមកុំកំរើកវាមិនអាចប៉ះពាល់ដល់ពួកយើងមួយសរសៃសក់ទេអមសៀងខ្ញុំដឹងថាអមមានចិត្តមេត្តាលោកឲ្យខ្ញុំថ្ងៃនេះលើកលែងទោសឲ្យលៀងប៉ាវថ្ងៃក្រោយទៅលៀងប៉ាវលើកលែងទោសឲ្យខ្ញុំដែរទេវិធីជប់លៀងហុងមិនខ្ញុំធ្លាប់លើនេះជាការចាត់ចែងរបស់ទេវតាខ្ញុំនឹងគេអាចរស់តែម្នាក់ទេបើស្ដេចហួយរៀបរៀងម្ដងទៀតពួកយើងគិតយ៉ាងម៉េចមិនតបហត់លោកម្ចាស់សៀងអ៊ីសម្រាប់ស្ដេចហ៊ួយពេលនេះមនុស្សស្អប់ខ្ពើមស្ដេចក្រាញ់ទាំង8យល់ព្រមជួយដល់ខ្ញុំកម្ចាត់ជនក្បត់បើពឹងលើលោកម្ចាស់ដឹកនាំទ័ពតើអាចគ្រប់គ្រងប្រមាណទៅមិនដល់100,000ទេបែបនោះតើដឹកនាំទ័ពស្ដេចក្រាញ់យ៉ាងម៉េចចុះមេទ័ពវិញហានសិញខ្ញុំប្រាទ័ពច្រើនគឺរឹតតែល្អកិច្ចការសម្រេចខ្ញុំត្រូវតែយកអ្វីដែលខ្ញុំចង់បានទៅបងមើលស្រះលៀងប៉ាងហើយអូនដឹងថាអូនមិនអាយរៀបរៀងបងបានទេអូនចង់កំដៅបងធ្វើសង្គ្រាមលើកនេះThank you.
ដល់ហើយសម្ដេចសៀងបើមិនរត់ពេលនេះទេគឺមិនទាន់ពេលនេះជាកន្លែងអ្វីខាងមុខនោះគឺអ៊ូជាងទីនេះជាក្រុងអ៊ូឆឹងលោកស្រីនេះដូចជាបញ្ជាលឿប៉ាងមកឲ្យខ្ញុំគេបានបញ្ជាឲ្យកងទ័ពសម្ព័ន្ធមិត្តសម្ដៅមកគេបានដាស់តឿនខ្ញុំមិនឲ្យធ្វើកិច្ចការបាលីអត់ប្រយោជន៍ទេលោកចោះចូលទៅលឿប៉ាងហីខ្ញុំមិនចិត្តចង់ឲ្យពិភពលោកនេះស្ងប់ស្ងាត់ទាំងពីរល្អស្មើគ្នាពេលនេះសិពខ្ញុំគ្មានសមត្ថភាពបែរជាចុះចូលនឹងការកាប់សម្លាប់បែបនេះតើមានអ្វីទៀតទៅចាញ់ឬឈ្នះស្ថិតក្នុងរយៈពេលតែមួយព្រិចភ្នែកអាចបញ្ចុះបញ្ចូលសម្ដេចសៀងអចាក់ចេញគឺមានតែនាងទេបងគួយស្ដាយបងគួយទៅកាន់ដៃអូនបែបនេះរហូតកំដរពួកយើងអាចចាប់ផ្ដើមសាច់ជាថ្មីអីជីពួកយើងដាក់ដល់ផ្លូវតាន់ហើយអូនមើលដីនៅទីនេះចុះពេញទៅដោយកងទ័ពលៀងប៉ាវពេញទាំងអស់បងចាត់ឲ្យសៀវនាំអូនទៅកន្លែងដែលមានសុវត្ថិភាពមួយគ្មានមនុស្សអាយរកឃើញអូនព្រមទាំងបងត្រៃបោះចូលព្រមនឹងអស់ឲ្យអូន
ងតាបងតាបងកត់ថាអូនគួរតែទុកឱកាសខ្លួនឯងធ្វើការជ្រើសរើសសាជាថ្មីសង្ឃឹមថាពួកយើងមិនច្បាំងក៏អាចឈ្នះកុំឲ្យមានការកាប់សម្លាប់គ្នាតទៅទៀតឯងចង់ធ្វើអីខ្ញុំចង់ទៅផ្ទះឯងធ្វើបែបនេះក៏បីនឹងស្ដាយសៀងដែរទេពេលនេះសំណាញ់សៀងត្រូវការពួកយើងណាកុំទៅណាខ្ញុំចង់ទៅផ្ទះខ្ញុំចង់ទៅផ្ទះហើយកុំទៅអីកុំទៅកុំទៅផ្ទះសោះពួកឯងចូលវិញមកចូលវិញមកស្ដាប់យើងអ្នកណាដែលហ៊ានរត់ចោលជួរសម្លាប់ហាឈប់សិនបងប្អូនតាមខ្ញុំច្រើនឆ្នាំមកនេះពូជើងត្បិតតែជាមន្ត្រីនៅស្ដាច់តែដូចជាបងប្អូនថ្ងៃនេះខ្ញុំត្រូវហុំពាន់បងប្អូនមិនបានជាពាក់ទេគឺខ្ញុំជាពាក់បងប្អូនខំថាអ្នកទាំងអស់គ្នានឹងចាំបងប្អូនសុទ្ធតែបងប្អូនល្អរបស់ខ្ញុំទាំងអស់គ្នាថែរក្សាខ្លួនផងពួកជាបែកគ្នាត្រឹមនេះចុះលោកពុកតាំងពីតូចមកខ្ញុំដល់ធំទោះបីខ្ញុំជួបបញ្ហាលំបាកអ្វីពុកតែងតែដោះស្រាយឲ្យខ្ញុំជានិច្ចកូនជីមើលទៅពួកយើងគូតែទៅឡប់ទៅស្រុកកំណើតហើយទើបឲ្យឲ្យធំដឹងក្តីThank you.
អ្នកណាក៏កុំចូលមកเลี้ยงปางบรรจุปูเกมาคู่แต่นอมปีเราจำปูเกในใจคเนรุยปูจึงโจทย์เตอร์สำลังเลี้ยงปางซิวอียยังแต่ต้องจำปรับไอ้โดยตัวมดไอ้ในใจท้าเทวดาจินะเรียบจำไอ้ผู้ยังแต่ปีนเนี่ยรู้นึกบ้านใต้มันเนี่ยคือตรำตรึงนะบ้านใต้เนี่ยรู้คือยังมันแม่นไอ้ที่ไปเจียรีกราวไม่เนี่ยคลายแต่เจียรีบอกยังซิวอีผู้ยังทรมที่สมปองน่ะมันทั้งไอ้นี่เอาแต่ไอ้ฮามดจ่อจังยังรีบปังนึกดอกเล่งเอาไอ้ตีจิงตงสำลับสิจุสำนักเสียงWe'll be right back.
សូមខ្ចីកំបាត់សិននឹងអាចឲ្យគេស្លាប់តែបាត់ផ្នែកចិត្តមានតែជីអ៊ីតាម្នាក់ជីពួកជើងលេចបាច់គ្នាទៀតហើយនេះយល់ព្រមតាមខ្ញុំទេខ្ញុំយល់ព្រមជីពីពួកយើងបានរកឃើញស្បោងនេះสิ่งหายสังคมทางลูกมันจะอาจอดตรอมกาประมาทมวยปีลกองตอบหันสิ่งหนึ่งจิตหมอดดอลช่วยมหาชูพลไปครูถึงหนักกร่อยปีลจุงจีขยบปานยุลพร้อมหนังหันสิ่งจมูกหนังเจ้าเลี้ยงใบใจตรอมสปันตึกในจมูกนี้ขยบเนื้อรงจำเป็นเจี๊ยสังคมหนังทาจุงจีโดยชนะเอาไว้เอาไว้ขยบจินเนี่ยรีบจบเตียงออกក្តារអុកនេះមានតែដើរទាំងបែបនេះទេអង្គលោកលោកទៅហានដែលឡានឡានថ្នាក
ចេញទៅលោកមេតាហ្វានលោកមេតាហ្វានមិនអាចចូលបានទេសុំទោសអោះហេរីរាំងជាផងឯងនៅពេលដែលជើងធ្វើសង្គ្រាមនឹងព្រះអង្គហើយតើពួកឯងចាក់ខ្លួននេះដែរជប់ព្រាមលោកមច្ចាយើងនៅថាឯងចង់សួរយើងជាអ្វីពួកគេចង់សម្លាប់យើងបើយើងមិនសម្លាប់គេពួកគេនឹងសម្លាប់យើងយើងធ្វើតាមបង្ខំទីលោកមច្ចាខ្ញុំចង់និយាយពួកយើងខានជួបគ្នាយូរហើយដឹងថាមានបញ្ហាខ្ញុំបារម្ភពីលោកមច្ចាអញ្ចឹងទៅមកមើលនៅពេលដែលខ្ញុំចាក់ចែងពីស្រុកកំណើតមកធ្វើសង្គ្រាមជាមួយលោកមច្ចាខ្ញុំបាននិយាយហើយទោះជានិយាយអ្វីក៏ខ្ញុំជឿទាំងអស់ប៉ុន្តែខ្ញុំខ្វាន់ខ្វួយខ្ញុំខ្វាន់ខ្វួយជាមនុស្សច្រឡោតថ្ងៃនេះអ្វីដែលខ្ញុំបាននិយាយខ្ញុំបានធ្វើខ្ញុំមិនយល់ខ្ញុំពិតជាមិនយល់មែនខ្ញុំពិតជាមិនយល់ពេលនេះយើងគឺជាមហាក្សត្រអូនប្រុសឯងចង់បានអីយើងអាចផ្ដល់ជូនឲ្យឯងមហាក្សត្រដល់សំលៀកបំពាក់ចេញមកតើអាចធ្វើបានអីទេអ្នកចង់ធ្វើស្អីដល់ស្គមស្គមបានហើយនៅស្គមសំលៀកបំពាក់ចេញមកយើងយល់ព្រមនៅលោកម្ចាស់ជួយសម្រេចកិច្ចការនេះវាងខួយខ្ញុំទៅកាយនេះខ្ញុំវាងខួយតើមានបញ្ចោស្អីទៀតទៅបាននិយាយប្រាប់ខ្ញុំពេលដែលធ្វើសង្គ្រាមហើយនឹងត្រឡប់ទៅស្រុកកំណើតវិញនៅចាំដែរទេលោកម្ចាស់វាងខួយចង់ฝากคอยชมตัวมุนให ខ្ញុំបាទថាលោកជានណាខ្ញុំគ្រាន់តែជាមនុស្សដែលចូលចិត្តលេងអុកតែប៉ុណ្ណោះធ្លាប់មានមិត្តម្នាក់ដែលខ្ញុំជាទុកចិត្តបានពឹងឲ្យខ្ញុំទៅលេងអុកជាមួយអ្នកដែលពូកែម្នាក់ក្រោយមកខ្ញុំយល់ថាដៃគូពិតប្រាកដរបស់ខ្ញុំគឺជាមិត្តម្នាក់នោះសោះយើងមិនត្រូវការមើលគ្រូពេទ្យទៀតទេតែយល់ថាលោកស្លាប់ហើយខ្ញុំដោយសារតែចង់មកជួបលោកម្ចាស់ទើបខ្ញុំមិនអាចស្លាប់ថ្ងៃនេះខ្ញុំចង់សួរសំណួរមួយលោកម្ចាស់នេះហើយជាលទ្ធផលដែលចង់បានការពិតប្រមាណឆ្នាំមុននេះយើងតែងតែភ័យខ្លាចរស់អ្វីដែលពួកគេនិយាយជាមួយយើងយើងយល់ថាពួកគេចង់សម្លាប់យើងរាល់មហូបដែលគេថ្វាយយើងយល់ថាពួកគេចង់បំពុលយើង
ព្រះអង្គក្រោយពីចូលទីបង្គំតើអោយរាជបុត្រណាជាអ្នកបន្តដំណើរយើងតែងតែនឹងដល់ពាក្យសម្ដីរបស់អ៊ីជីលោកដឹកទីដំណើរនេះពិធីជប់លៀងនេះទីយើងបានយល់ហើយពិធីជប់លៀងហុំមិនត្រូវប្រើមធ្យោបាយទាំងអស់គិតគូរបានស្មានដល់ដៃគូអ្នកបញ្ជាសម្លាប់ចំណៃការលះបង់គឺលោកបាត់បង់សមត្ថភាពទៅជឿជាក់អ្នកណាលើក្នុងដំណាក់ហុងមិនយើងបានធ្វើផ្លាក់ពលឹងគ្មានឈ្មោះទៅគ្រប់ដល់មនុស្សដែលបានស្លាប់តាំងពីយើងយ៉ាងលៀងយើងគ្មានមនុស្សដែលទុកចិត្តយ៉ាងលៀងតាលោកអាចជួយលេងអុកនេះឲ្យចប់បានទេស្នាទាំងអស់បានចាទុកទៅហើយពួកជើងនៅត្រូវរឹងរូសធ្វើស្អីរាល់បញ្ហាពិបាកស្មានប៉ុន្តែល្អណាស់អាក្រក់ខ្មៅនៅសល់មិនអាចលីលំគ្នាទេថ្ងៃនេះខ្ញុំត្រូវធ្វើកិច្ចការមួយជូនដល់អ៊ីជីសម្ដេចស៊ីគុណអ្នកទាំងអស់គ្នាស្ដាប់រឿងនិទានខ្ញុំពិធីជប់លៀងនៅហុងមិនទីបំផុតអាចបញ្ចប់បានហើយហើយជាក៏គួរតែទៅដែរអេលោកអ៊ំតែចង់ទៅណាខ្ញុំត្រូវការរកមនុស្សខ្លាំងពូកែម្នាក់ទៀតលេងអុកមួយក្តារទៀតមើលថាអាចឈ្នះដែរទេចាងលៀងខ្ញុំស៊ូលូលោកនឹងខ្ញុំត្រូវតែសាកល្បងមែនទេអ
信的解释命运的笔，最动魄的举重就是你不能抵抗的欲望。生命是一场多米诺之夜，牵一发动全局的对应是宿命，只能细算却不能够预料，情与谋之间对与尽如何难免。赢了一切的最寂寞，失去对手却失落，曾经千锤万枪的语言，另一种交流，一念铸成的千古愁，转眼抹一漏。看得见的是虚荣，看不见的是心痛，恍然一眼整整去一走。是动情一刻，最牵挂的回过头还是得不到那一份温柔。笑只是一场失语的交换。